ចិត្តណាស់ ខ្ញុំអពេកដល់និយាយអត់ចេញ អពេក អពេក ចុះអឺ ទៀតហើយនេះ ចៅចៅមានតាចង់ខ្ចីខ្ចីចៅហ្មងអញ្ចឹងឈឺបងប្អូនឈឺដើរខ្ចីគេ20000 30000 10000សម្រាប់ឲ្យថ្លៃពេទ្យចៅអាចមានលោកយាយចង់ខ្ចីប្រហែលឥឡូវ ខ្ចី20000សិនទៅ ខ្ចី20000ណា ណាងាយរហូតសងវិញទេលោកអើយ ខ្ចី20000ហ្នឹងឲ្យឲ្យថ្លៃពេទ្យទេ ហ្នឹងហើយឲ្យថ្លៃពេទ្យ អេខ្ចី20000តិចមិនឲ្យថ្លៃពេទ្យគ្រាន់ទេ អត់គ្រាន់នេះប៉ុន្តែក្រែងខ្ញុំមហោវាគ្រាប់បាន បាទខ្ចី20000ណាឥឡូវខ្ចី50000ហ្មងអីលោកយាយ អូបានឲ្យអញ្ចឹងពិសេសរួចថ្លៃពេទ្យតែហ្មង អញ្ចឹងខ្ចី50000ហ្មងណាហើយពីមុនមកអត់ដែលមានកង់ថ្មីទេ ចា មានហើយ ចា សប្បាយចិត្ត ស្វាយ មើលអរគុណបងប្អូនមើល អរគុណបងប្អូនដែលបងប្អូនជួយទិញកង់ខ្ញុំ ប៉ុណ្ណឹងបានជារៀនដូចគេណា ចា ហ្នឹងហើយហេនិយាយមែននិយាយលេង មែន ហើយថ្ងៃហ្នឹងពូមាននំទៀតច្រើនណាស់ណាយកមកឲ្យ ចា ហ្នឹងហើយប្រុសអឺកង់នេះរបស់អឺប្អូនស្រីអឺព្រៀបរតនាប្អូនស្រីព្រៀបរតនារស់នៅប្រទេសចិនបាទរស់នៅប្រទេសចិនបាទហើយអឺអាចារ្យស្រាក់នេះលោកយាយស្រឡាញ់ទេ ឡាញ់ណាអត់មានអីដាក់ទៅវត្តផង អញ្ចឹងកន្លងមកសំបីអាចារ្យស្រាក់ក៏ចង់ទៅវត្តដែរបងប្អូនប៉ុន្តែនេះរកតែកៅអៅសម្រាប់ទៅវត្តអត់មានទេឥឡូវបានហើយលោកយាយ បានហើយ បាទទាំងកៅអៅទាំងស្ពុតទាំងនេះកៅអៅអីទៀតនេះហើយចានស្រាក់មួយទៀតប៉ុណ្ណឹងទៅវត្តហើយ វត្តហើយ ជូនប៉ុនដល់ម្ចាស់ជំនួយជូនប៉ុនដល់ចៅផង ហ្នឹងហើយ ចៅឈ្មោះសគុណវាសនាហើយនិយាយណា អា បាទអញ្ចឹងពីមុនមកធ្លាប់ចង់បានអាវហ្នឹង ចង់បានអាវហ្នឹងទៅបុណ្យទៅសុំសិលអីគេ ចង់បានអាវហ្នឹងយូរហើយ យូរហើយ ស្រឡាញ់ខ្លាំង ស្រឡាញ់ហើយមានចិត្តអូហ្នឹងណា អូណានិយាយណា ហ្នឹងហើយ ចានស្រាក់ទៅវត្តទៀត ទៅវត្តទៀត អរគុណណាស់ទៅដល់អ៊ំស្រីយ៉ានីអ៊ំស្រីយ៉ានីរស់នៅសហរដ្ឋអាមេរិកបាទសម្រាប់សម្លៀកបំពាក់ទាំងអស់នេះ ហ្នឹង ហើយ ហើយ ចានស្រាក់ណាលោកយាយហើយក៏សូមអរគុណដល់ប្អូនស្រីព្រៀបរតនា បាន សម្រាប់កង់មួយនេះ បានសេចក្តីសុខសេចក្តីចម្រើនឲ្យសុខសប្បាយរហូតចឹងទៅ ហើយមិនត្រឹមតែប៉ុណ្្នឹងទេនៅសល់ជំនួយខ្លះទៀតពីបងប្អូនដែលបានជំនួយហ្នឹងបាទគឺមានស្បៀងមកសម្រាប់ធំទៀតមានស្បៀងអង្គផ្សេងផ្សេងក៏ដូចជានំញ៉ាំនំអត់បាទអញ្ចឹងឲ្យបានទៅដល់ម្ចាស់ជំនួយទាំងពីរផងក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ដែលតែងតែចូលរួមតាមរយៈ page សង្គមវាសនាអាចចូលរួមបន្ថែមទៀតបានណាតោះឥឡូវយើងទៅយកនំទាំងអស់គ្នាមើលថាមាននំអីខ្លះមិនដឹងថាចូលចិត្តមិនចូលចិត្តទេអត់ដឹងទេនេះ ឥឡូវខ្ញុំបានកង់ជាកង់រៀនដូចគេទៅគេដែរហើយ ច្រើនណាស់ណាខ្ញុំទៀតហើយហើយលើថាឈើទៅប្រដាក់គេចាក់ឆ្នាំពេទ្យមិនប្រហែលទៅ ហ្នឹងចាក់ប្រហែលថ្ងៃហើយនេះមួយថ្ងៃ6មជុល អស់ប្រហែលទៅ ដឹងអីអើយព្រឹកមិញហ្នឹងធំធំទៅរលុយគេខែងតែ20000 30000អីណាហៅអត់បានទៀត ទៅដើរខ្ចីលុយគេ2 30000អត់មានគេអត់មានដែរ អត់ឲ្យគេឃើញ គាត់តែឃើញត្រីខមិញថាម៉េចមិញ ថាឆ្ងាញ់ គាត់តែឃើញត្រីខថាបានឆ្ងាញ់ទៀតហើយ ហ្នឹងហើយ អើយបងប្អូនអរគ្នាធម្មតាមនុស្សចាស់ទី1ហូបអត់គ្រប់គ្រាន់ទី2តែងតែពិបាកចិត្តគ្មានលុយដើម្បីចិញ្ចឹមជីវិតគេតែងតែឈឺស្កាត់បាទធម្មតាទេបើយើងហូបគ្រប់គ្រាន់ក៏សុខភាពយើងតាមនឹងដែរបងប្អូនអរគ្នាអញ្ចឹងធ្វើម៉េចហើយទាំងអស់នេះនេះមាននំណែច្រើនណាអូននេះអូនឯងមើលមើលនេះឆ្ងាញ់ឆ្ងាញ់ណាញ៉ាំអត់លឺអត់ មិញរត់មហូបខ្ញុំសុំ500អូយតែលូកកប៉ៅលូកអស់ហើយ សុំ500 សុំ500 បាទ អូយទៅរយណាលោកបើដើរទៅរកគេមកផឹកឲ្យអត់បានផង ក៏ទៅលុយចាក់ថ្នាំបានផង ចាក់ថ្នាំគេពេទ្យបន្តិចទៀតមកវិញមកទៀត យើងមកសម្រាប់ធំទៀតច្រើនណាស់មានកមានផ្សេងផ្សេងទៀតបងប្អូនទាំងអស់គ្នាហើយបន្ថែមពីហ្នឹងគឺនេះមានចានស្រាក់ចានអីរបស់របរផ្សេងផ្សេងទៀតអ៊ំស្រីយ៉ានីបាទនឹងឲ្យបូកផ្សំថវិកាហ្នឹងគឺយើងអាចទិញបានរបស់ជាច្រើនទៀតចូលរួមគ្នាណាបាទហើយលោកយាយនេះគឺជាថ្នាំណាថ្នាំនេះរបស់អឺបងស្រីជំទាវហេងណានីនិងបងប្រុសអុកញ៉ាអ្នកខៀវស្ថាបនិកចំការតេអ្នកខៀវបង្កេតណានិយាយអាថ្នាំលឿងនេះលោកយាយចំណាំណាអាហ្នឹងរាកជឿពោះជឿពោះជឿពោះរាកណាបាទជឿពោះរាក អូយអូណាលោកអើយ បាទទុកលោកយាយមានបញ្ហាអីទៅលេបទៅហើយអា3មុខនេះផ្សំគ្នានេះដូចជាក្តៅខ្លួនឈឺក្បាលក្អកដាសាយណានិយាយអាចញ៉ាំបានមួយគ្រាប់មួយមុខមួយគ្រាប់មួយមុខមួយគ្រាប់និយាយណាជារបស់បងប្រុសអុកញ៉ាអ្នកខៀវបាទអរគុណច្រើនបងប្រុសបងស្រីបាទ ក្តីសុខក្តីចម្រើនទាំងអស់ លោកយាយចាំណាបើសិនជាអត់ចាំទេពេលលោកយាយមានបញ្ហាឈឺស្កាត់អីតិចតួចអីយកប្រអប់ដឹងឲ្យអ្នកចិត្តខាងគាត់អានអក្សរឲ្យទៅណាបាទនេះគេមានដាក់អក្សរលើហ្នឹងប៉ុន្តែលោកយាយចំណាំថាអាពណ៌នេះគឺឈឺពោះរាកបាទណាលោកយាយអា3មុខនេះក្អកដាស់សាយក្តៅខ្លួនអីចឹងដាក់ឲ្យត្រូវណាំគាត់ល្អមែនតើបងប្អូនសូម្បីតែម៉ាក់ខ្ញុំញ៉ាំណាក៏ត្រូវណាបាទអញ្ចឹងអរគុណណាទឹកចិត្តចែកម្លែកនិយាយជួយនិយាយណាសាធុសាធុឲ្យបានមគ្គបានផលទាំងអស់ឲ្យបានក្តីសុខក្តីចម្រើនឲ្យបានទៅដល់ម្ចាស់ជំនួយទាំងអស់គ្នាឲ្យបានសុខទាំងអស់គ្នាហ្នឹងសប្បាយចិត្តណាស់ខ្ញុំអពេកដល់និយាយអត់ចេញអពេកអពេកអពេកបងប្អូនហើយអញ្ចឹងចុះដើរខ្ចីលុយគេ2 3ម៉ឺនហ្នឹងអត់មានទេអត់អូលោកយាយលោកយាយអាងែកហ្នឹងពេទ្យមកទៀតដែរនេះចៅមានតាចង់ខ្ចីខ្ចីចៅហ្មងអញ្ចឹងឈឺបងប្អូនឈឺដើរខ្ចីគេ20000 30000 10000សម្រាប់ឲ្យថ្លៃពេទ្យដោយសារនេះប៉ុន្តែដើរខ្ចីគេហ្នឹងគេអត់ដែរអញ្ចឹងអត់មានទេអញ្ចឹងតែចៅអាចមានលោកយាយចង់ខ្ចីប្រហែលឥឡូវខ្ចី20000សិនហ្នឹងខ្ចី20000ណាចាខែងាយរហូតសងវិញទេលោកអើយខ្ចី20000ហ្នឹងឲ្យថ្លៃពេទ្យទេហ្នឹងហើយឲ្យថ្លៃពេទ្យអេខ្ចី20000តិចមិនឲ្យថ្លៃពេទ្យគ្រាន់ទេអត់គ្រាន់នេះប៉ុន្តែក្រែងខ្ញុំមហោវាគ្រាន់បានបាទខ្ចី20000ណាឥឡូវខ្ចី50000ហ្មងហីលោកយាយអូបានឲ្យអញ្ចឹងពិសេសរួចថ្លៃពេទ្យតែហ្មងអញ្ចឹងខ្ចី50000ហ្មងណាបានរួចរួចរួចថ្លៃពេទ្យហ៎អាអញ្ចឹងខ្ចី50000ហ្មងណាខ្ចីប៉ុន្តែសុំដូរពីខ្ចីមកចៅជូនវិញអញ្ចឹងណាអត់ឲ្យជពាក់គុណអីទេណាអត់ឲ្យជពាក់លុយទេចៅជូនណា50000អូយអរណាស់លោកអូយលោកខ្ញុំអរមកព្រឹកហើយមិនបាច់ចាំខ្ចីទេណាចៅជូនទៅនិយាយណាចាំពេទ្យមកថ្ងៃចាំបងប្អូនយើងទេណានិយាយណាចាប៉ុណ្ណឹងបានធូរស្រាលច្រើនមានកហូបបន្តទៅមុខទៀតហើយគ្រាន់តែឃើញថៃខបងប្អូនហើយនិយាយគេនិយាយយើងម្ដាយគេម្ដាយយើងនិយាយភ្លាមថាបានឆ្ងាញ់ទៀតហើយសង្វេគមែនទេបាទនេះសប្បាយចិត្តប៉ុណ្ណាខ្លាំងអត់ខ្លាំងខ្លាំងប៉ុណ្ណាថំឥឡូវឈប់តូចចិត្តណាលឺអត់ ចា ឥឡូវយើងមានកង់ជិះទៅរៀនដូចគេហើយ ចា ណាបានកង់ជិះទៅរៀនដូចគេហើយត្រូវខំប្រឹងរៀនណា ចា ហើយឈប់តូចចិត្តឈប់តូចចិត្តដែលឪពុកម្ដាយមានដែរតែគាត់ទៅធ្វើការឆ្ងាយកន្លងគាត់មិនអាចមកបានឬមួយក៏គាត់គ្មានលុយកុំតូចចិត្តបងប្អូនធ្វើម៉េចយើងមិនទាន់ដឹងច្បាស់ថាគាត់ទៅហ្នឹងយ៉ាងម៉េចបាត់តំណឹងអញ្ចឹងយ៉ាងម៉េចយើងអត់ដឹងទេបាទអញ្ចឹងប្រឹងរៀន ចាបើជាខ្លាំងខ្លាំងដល់អមមកទេមកអូន បានកង់ជិះទៅរៀន ចា បាននិយាយណា ហ្នឹងហើយនំច្រើនណាស់ណែមាននំមានអីអូច្រើនណាស់បងប្អូនហើយ គ្រាន់តែឃើញហ្នឹង នំមានអីនំណែកនេះបាទប៉ុណ្ណេះញ៉ាំបានហើយហ្នឹងហើយសុំលុយយាយ500ដើម្បីទៅទិញនំធ្វើម៉េចក្មេងបងប្អូនអរគ្នាអត់ដឹងពីទុកលំបាកឪពុកម្ដាយមួយក៏ចដូនចតាទេដល់ពេលទៅយាយមានលុយអាណាបាទព្រឹកមិញលក់បេះលឹក7លក់បាន1000 2000ខ្មែរហ្នឹងហើយឈឺទៀតដើរខ្ចីគេ10000 20000ខ្ចីអត់បានទៀតបាទខ្ចីអត់លុយគេអត់បានទេ អត់បានទេ ហើយឥឡូវចាក់ចុះមកតាន់ពេលណាលោកយាយបាទអញ្ចឹងអត់អីទេញ៉ាំ អ្នកបានផលទាំងអស់ បាទនិយាយ បានសុខបានសប្បាយណា សាធុសាធុបាទហើយសូមបុណ្យកុសលមួយនេះបានទៅដល់ម្ចាស់ជំនួយដូចជាពុកម៉ែបងប្អូនអស់ដែលការចូលរួមតាមរយៈ page សង្គមវាសនាក៏ដូចជាសូមបុណ្យកុសលបានទៅដល់ក្រុមគ្រួសារខ្ញុំប្រពន្ធកូនបងប្អូនក៏ដូចជាជាពិសេសគឺអ្នកម្ដាយដែលកំពុងតែមានជីវិតរស់នៅសព្វថ្ងៃឲ្យលោកមានសុខភាពល្អបាទអាយុវែងយឺនយូរហើយសូមឲ្យខ្ញុំនិងក្រុមគ្រួសារអស់ឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងសត្រូវពងចាញ់យាយអីឲ្យសូមឲ្យបកទៅវិញទៅឲ្យត្រូវ បាទឲ្យបានសុខ ចាញ់នឹងអ្នកដែលមិនស្មោះត្រង់ជាមួយនឹងអ្នកធ្វើអំពើល្អអ្នកធ្វើបុណ្យសូមឲ្យអំពើល្អរបស់ខ្ញុំបាទទៅហ្នឹងហើយបាទបាទញ៉ាំមើលឆ្ងាញ់អត់ ហែកមុនបាត់ហើយហែកចេញទៀតព្រឹកមិញមករកលុយខ្ញុំថាគ្មាននេះវាលូកក៏ប៉ៅរក500លូកទៅវាគ្មាននោះ ហែកអត់មើលឆ្ងាញ់ញ៉ាំមើលឆ្ងាញ់អត់ឆ្ងាញ់អត់ ឆ្ងាញ់ពេលខ្ញុំមកគេបានញ៉ាំខ្ញុំចង់កែ អត់ដែរបាននំញ៉ាំឆ្ងាញ់ចឹងណា ចា ឥឡូវឆ្ងាញ់អត់ ឆ្ងាញ់តែអត់មាន ខឹងយាយអត់យាយអត់មានលុយឲ្យកុំខឹងយាយលឺអត់ ចា ធ្វើម៉េច អើយអរគុណហើយម្ចាស់ថ្លៃអូយខ្ញុំអរនិយាយមិនចេញណា អូនិយាយ ហ្នឹងហើយអរនិយាយអត់ចេញ បាទនិយាយអត់ចេញ និយាយអត់ចង់ចេញទេអរពេកចិត្តខ្ញុំ ហូបមិន តែហ្នឹងមកមិញខ្ញុំจะពាក់ថ្លៃពេទ្យគេដើរហូពីគេអត់ឲ្យគេឃើញខ្ញុំចាស់នឹងធ្វើម៉េចបានឲ្យគេវិញ បាទ ហើយនេះកំពុងអាកាសតុងតិចមកចាក់ទៀតឡើយហើយនឹងបានអីហើយក៏បានលុយចឹងខ្ញុំអរណាស់អូយម្ចាស់ថ្ងៃឲ្យសុំឲ្យបានបានផលបានសុខសប្បាយទាំងអស់គ្នាទាំងអូនទាំងចៅទាំងរបស់គ្រួសារអីហ្នឹងបានសុខណា សាធុនេះណាសាធុសាធុមិនថាទៅខ្ចីគេគេគេមិនអត់មានគេមានតែគេដឹងថាឲ្យទៅថ្ងៃណាមានលុយសងគេវិញ ទៅណាអត់រួចផង បាទបេះស្លឹក7លក់មួយថ្ងៃបាន1000 2000ខ្មែរហ្នឹងបងប្អូនអរគ្នាឃើញទេ10000 20000សម្រាប់អ្នកអត់វាច្រើនណាស់វាច្រើនមែនតើបាទហើយខាងនេះគ្រាន់តែមកទៅលេងឡើងផ្ទះទៅផ្លាស់កៅនេះបងប្អូនអរគ្នាណាកូនលោកយាយបាទហុកជាងហើយកហើយថ្លង់ទៀតអធិស្ឋានកថ្លង់បានទឹមគ្នាអញ្ចឹងអត់ដឹងថាធ្វើអីបានចាំលោកយាយទេអញ្ចឹងបាទប៉ុន្តែគ្រាន់តែមកស្រាប់តែឡើងលើផ្ទះផ្លាស់កៅហី អូនណាអត់ថ្នាក់ទឹកភ្នែក របស់ហ្នឹងមិនច្រើនមិន វាច្រើនខ្ញុំហូបបានរបស់សិតរបស់ឆ្ងាញ់ បាទរបស់ឆ្ងាញ់និយាយណាបាទបើនិយាយបាទបាយខ្លាំងអត់ ខ្លាំង បានកង់ថ្មីណា ចា ខំប្រឹងរៀន ចា អរគុណមើល អរគុណដល់បងប្អូនអរគ្នាដែលជួយទិញកង់ឲ្យខ្ញុំ សប្បាយចិត្តខ្លាំងណាស់ ចា ស្រឡាញ់អត់ប៉ុណ្ណឹង ស្រឡាញ់ និយាយអរគុណអ៊ំស្រី អរគុណអ៊ំស្រី ព្រៀបរតនា ព្រៀបរតនា រស់នៅប្រទេសចិន នៅប្រទេសចិន និងអ៊ំស្រី និងអ៊ំស្រី យ៉ានី យ៉ានី រស់នៅ សហ រដ្ឋអាមេរិក សហរដ្ឋ អាមេរិកអរគុណទាំងអស់គ្នានិងបងប្អូនទាំងអស់អរគុណមើល អរគុណបងប្អូន ទាំងអស់គ្នាដែលចូលរួមអរគុណណាស់បងប្អូនណាបានបន នឹងទាំងអស់ តែមិនទៅអត់ហ៊ានទៅដោយសារអីអត់ចុះគេ អត់ចង់គេ ដោយសារអ្វីនិយាយ ដោយសារសពតអាវហ្នឹង អត់មាន អត់ បងប្អូនដឹងស្រាប់ចាស់ចាស់ទៅបនមនុស្សចាស់មិនត្រូវមានសពតខ្មៅអាវសអញ្ចឹងណាបាទប៉ុន្តែលោកយាយអត់មានទេធ្វើម៉េចបងប្អូនឲ្យរកតែអាហារគ្រប់គ្រាន់មិននឹងបានផងបាទឥឡូវបានអានេះហើយគឺទៅបនហើយសប្បាយចិត្តគាត់ចង់ទៅបនទៅវត្តទៅវាទៅបនទៀនផ្សេងផ្សេងតាមភូមិណាដោយសារគាត់អត់មានកៅអៅសនេះបាទអញ្ចឹងឥឡូវបានហើយនេះសមុទ្រខ្មៅអាវសឲ្យមានអាវដៃខ្លីអាវអីនេះ អាវនឹងដឹងពីណាទេគេដាក់ឲ្យមកនេះ បាទហើយជាពិសេសនេះយកទៅវត្តមួយចៅជិតដល់ដល់ចូលឆ្នាំហើយបាទនេះបាទ បានមាននឹងអពេកណាហ្មងហ្នឹង អរហូតនិយាយអរហូតតែហ្មង អល្មមហ្នឹងអត្រាក់និយាយចាញ់ដល់ សប្បាយចិត្តណាអត់ដែលបានកង់ជិះដូចគេទៅរៀនដូចគេទេបងប្អូនហើយសម្រាប់គាត់អ្នកអត់ណាបាទគាត់សប្បាយចិត្តណាស់នេះបាទប៉ុន្តែជិះដល់នេះហ៎ដល់ត្រូវហ៎តែរៀងខប់តិចបងប្អូនដោយសារចង់ឲ្យគាត់ជិះបានយូរចឹងណាបាទ